Hello អ្នកនរគ្នាអ្នកគ្នាមានអាគឺសិមួយគូនេះហាគូ J1 ណាហើយគូសិនហ៊ុនមួយសិនណូគូហ្នឹងក៏មានអ្នក ship ដែរប៉ុន្តែអ្នកគ្នាមកមើលគូនេះវិញគឺគូសិនគីគឺគូសិនគីបើយើងគឺបាន comeback វិញណាអ្នកទាំងអស់គ្នាគាត់មិន comeback ណាស់ណាប៉ុន្តែឥឡូវណាថាគាត់លេងមួយគ្នាវិញណាពីមុនអ្នកគ្នាដឹងហើយថានីគីគាត់មានបញ្ហាគាត់សូវលេងមួយសិនណូវាសារគាត់ខ្លាចមានបញ្ហាដល់សិនណូអីចឹងណាពេលខ្លះវីដេអូគាត់ចេញមកធម្មតាអ្នកគ្នាដឹងស្រាប់ហើយថាមុនឡើយនីគីយើងគឺមានបញ្ហាមួយគូ fan មួយចំនួនដែលបានថានីគីយើងហើយពីនងនីគីគឺគាត់ស្ងាត់មករយៈខ្លះមែនតើឥឡូវក៏គាត់មិនមកគាត់មិនដូចមុនមែនប៉ុន្តែគាត់រៀងឧស្សាហ៍ជាងមុនណាឧស្សាហ៍មុនគឺនីគីយើងស្ងាត់ខ្លាំងមែនតើសូម្បីនៅចិត្តអឺសិនណូក៏គាត់នៅចិត្តដែរក៏ខ្លាចមានបញ្ហានៅសិនណូប៉ុន្តែអ្នកគ្នាមើលវីដេអូនេះវិញដែលវីដេអូ ENHYPEN ទៅតែផល part 2ដែល ENHYPEN ទៅនៅផលនេះវិញអ្នកគ្នាមើលអឺសិនណូហើយនីគីអាកន្លែងបើកទ្វារនេះគឺអូយ sweet ខ្លាំងណាស់អ្នកគ្នាបើកទ្វារទៅតែចេញតែពីញ៉ាតាំងប៉ាត់វីដេអូនឹងធម្មតាប៉ុន្តែខ្ញុំមើលចេញមកអត់ធម្មតាហ្មងគ្នាឲ្យដល់ពេលកន្លែងនេះសិនហ៊ុនគេមកចាប់សិនណូហើយនីគីខេងទៅនីគីក៏រត់មកចាប់ដែរជុំវត្តក៏រត់មកចាប់ដែរបានហាហើយហ្នឹងគឺសិនណូទុកសាច់ខ្លាំងមែនតើនិយាយមកបងក៏ធ្វើបាបអូនក៏ធ្វើបាបដែរមួយថ្ងៃហ្នឹងគឺសិនណូទុកសាច់ហ្មងឥឡូវអ្នកទាំងអស់គ្នាមើលវីដេអូ sweet ពីមុនពីមុនហ្មងហើយដោយសារខ្ញុំអត់ដឹងថាត្រូវចូលសលេងអីទៀត បិតាខ្ញុំមិនរៀបអភិសេកជាមួយអ្នកណា